បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែងតែនិយមតាមដានព័ត៌មានថ្មីៗបាទនឹងជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលមីឌីមយូរបស់ខ្ញុំបាទនៅធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាអស់ចាមែនមួយគីឡូក្រាមដប់ម៉ឺនដុល្លារបាទនរណាមានវាត្រឹមតែមួយខាំ ក៏អាចខ្លាយជាសទ្ធីបាទដែរបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាសូមជួយចែកមេមួយ លើភ្នំហិមាឡ័យប៉ុណ្ណោះផ្សិតមួយប្រភេទនេះវាត្រូវបានគេប្រើប្រាស់ជាឧស្សតបុរាណជនជាតិចិនដែលគេជឿថាវាជាប្រភពចំណូលមួយផងដែរសម្រាប់ប្រជាជនឥណ្ឌានិងប្រជាជនប្រទេសនេប៉ាល់ជារៀងរាល់ឆ្នាំនារដូវការីកពួកអ្នកភូមិ ជាច្រើនអ្នកបាននាំគ្នាធ្វើដំណើរមកពីផ្លូវឆ្ងាយឆ្ងាយដើម្បីស្វែងរករុក្ខជាតិដែលមានតម្លៃមហាសាលនេះវាត្រូវបានឲ្យដឹងថាមានតម្លៃរហូតដល់ទៅ100ដុល្លារអាមេរិកឯនោះក្នុងមួយខាំនេះវាមានន័យថាក្នុងមួយគីឡូក្រាម គេអាចទទួលបានចំណូលរហូតដល់10,000ដុល្លារអាមេរិកនៅពេលដែលអសុំរដូវរុក្ខជាតិថ្នាំបុរាណនេះបានមកដល់មនុស្សម្នាទម្លាក់ការងារផ្សេងៗចោលអស់ដោយនាំគ្នាមកស្វែងរកផ្សិតនេះស្ទើរគ្រប់គ្នាប៉ុន្តែរឿងដែលពិបាកនោះត្រង់ថាផ្សិតនេះ មានរឿងតូចតូចដែលគេត្រូវបានអោនក្រាបលូនទើបអាចរកវាឃើញបុរសម្នាក់មានឈ្មោះថាហិមាល់អាលយ៉ាជាមនុស្សម្នាក់ដែលបានរកស៊ីស្វែងរកផ្សិតនេះអស់រយៈពេលជាង6ឆ្នាំនៅតំបន់រុកគុំនៃទីក្រុងកាល ម៉ាដូប្រទេសនេប៉ាល់បានប្រាប់បណ្ដាផ្សព្វផ្សាយថាអ្នកដែលទិញផ្សិតជាងគេបំផុតគឺពួកគាត់ជាជនជាតិចិនដែលប្រហែលនឹង 90% ទៅហើយគាត់បន្ថែមថាផ្សិតនេះវាជួយដល់ជំនួយផ្លូវភេទឲ្យខ្លាំងហើយមានតែអ្នកមានទ្រព្យសម្បត្តិស្រុកស្រំប៉ុណ្ណោះ ទើបហ៊ានទិញវាបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតកតងជាមួយនឹងស្មៅមួយប្រភេទពិតជាមានតម្លៃថ្លៃអស់ចាតែម្ដងបាទគឺមួយគីឡូក្រាមដែលវាមានតម្លៃរហូតដល់10,000ដុល្លារឯណោះបាទពិតជាមិនធម្មតាទេជុំចប់នៃព័ត៌មាននេះបាទគឺសូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទ រកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើកលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមតែកាន់តៃនៅពេលទៅផងបាទសូមអរគុណសូមជម្រាបលា